បាទនេះគឺជាគូអន្តរជាតិទី1ហើយក៏ជាគូទី2នៅក្នុងការប្រកួតនារសៀលនេះលោកលោកស្រីប្រិមត្តទូរទស្សនជននេះគឺជាការប្រកួតជាលក្ខណៈមិត្តភាពអន្តរជាតិហើយកម្មវិធីយើងទទួលបានការឧបត្ថម្ភផ្ដាច់មុខពីស្រាវីលីអូមិនបងអង្គយូសូមអនុញ្ញាតគោរពអញ្ជើញប្រិមត្តទូរទស្សនជនស្វាគមន៍កីឡាករបង្គោលក្រហមកីឡាកររបស់កម្ពុជាបន្ទាប់មកទៀតសូមលោកលោកស្រីប្រិយមិត្តទូរទស្សនជនក៏ស្វាគមន៍ផងដែរដល់កីឡាករបង្គោលខៀវកីឡាករមកពីព្រះរាជាណាចក្រថៃជាកិច្ចបន្តខ្ញុំបាទក៏សូមអនុញ្ញាតគ្រប់ណែនាំឲ្យលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនបានស្គាល់អីថ្ងៃហ្នឹងជាប់មាត់សង្ស័យដែរកីឡាករខ្មែរឆ្នះទាំងអស់មិនដឹងបាទបាទណែនាំឲ្យលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនបានស្គាល់កីឡាករបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ23ឆ្នាំកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតគុនខ្មែរបាន57ដងឈ្នះ41ដងចាញ់16ដងមិនដែលស្មើវ័យគូប្រកួតសន្លប់17ដងប្រកួតចុងក្រោយឈ្នះកីឡាករថៃផាន់យ៉ាភូផុនក្នុងទឹកទី2មកពីក្លឹបប្រដាល់រស្មីភូមិគៀបខេត្តបន្ទាយមានជ័យស្រុកកំណើតភូមិគៀបសង្កាត់ទឹកថ្លាក្រុងសរសៃសុភ័ណ្ឌខេត្តបន្ទាយមានជ័យគ្រូបង្ហាត់កលោកហេងប៊ុនខឹមគឺថាថ្វាយបង្គំគ្រូរបស់គាត់នៅពេលបន្តិចទៀតតាមរបៀបព្រះលក្ខពតសីមាលោកលោកស្រីប្រិយមិត្តទូរទស្សនជនសូមស្វាគមន៍អ្នកប្រយុទ្ធគុនខ្មែរដែនដីបន្ទាយមានជ័យឃីមបូរ៉ាមកជាបន្តសូមអនុញ្ញាតណែនាំឲ្យលោកស្រីប្រិមត្តទូរទស្សនជនបានស្គាល់កីឡាករបង្គោលខៀវមិនទាន់វ័យតែញញឹមខាងដើមនេះស្លៀកខោពណ៌ខៀវអាយុ23ឆ្នាំដូចគ្នាកម្ពស់ 1.70 ទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតប្រដាល់ថៃចំនួន71ដងឈ្នះ53ដងចាញ់16មិនវ័យគូប្រកួតស្មើ2ដងវ័យគេស្លាប់នឹង18ដងប្រកួតចុងក្រោយឈ្នះកីឡាករកម្ពុជាកីឡាករគង់សំបូរកាលពីសប្តាហ៍កន្លងមកដោយពិន្ទុមកពីក្លឹបប្រដាល់ណងដេងយឹមស្រុកកំណើតខេត្តបូរីរាមព្រះរាជាណាចក្រថៃគ្រូបង្ហាត់កលោករងសេងមីលោកស្រីប្រិមទូរទស្សនជនសូមស្វាគមន៍កម្ពុជាប្រដាល់ថៃខេត្តបូរីរាមជេកនួនដេងយឹមបាទអរគុណបាទជូននៅសមាជិកកីឡាករទាំងពីររូបលោកសំណប់បានជម្រាបជូនលោកអ្នកមកហើយបាទកីឡាករទាំងពីរនេះមួយកម្ពុជាកោហមខឹមបូរ៉ាបូនបកើរបស់ខឹមឌីម៉ាបាទខឹមឌីម៉ាបងគាត់ហ្នឹងល្បីល្បាញមុនគាត់ឡើងឆាកវ័យអន្តរជាតិឡើងវ័យទៅដល់ការប្រកួតក្នុងទ្រុងទៅដល់ប្រទេសម៉ាឡេស៊ីផងបាទឥឡូវបងប្រុសនេះគឺដើរតាមគន្លងបងប្រុសដែរបាទគឺឈានចូលដល់ការប្រកួតមុនតាវាយជាតិជាតិឥឡូវឡើងដល់អន្តរជាតិដែរបាទយើងឆ្លៀតឱកាសនេះជម្រាបជូនដល់ប្រិមត្តទូរទស្សនជនថាសប្តាហ៍ក្រោយនេះគូអន្តរជាតិរបស់យើងពីរគូនឹងគឺកីឡាករឡាវចន្ទ្រានិងកីឡាករសេកប៊ុនថៃបាទសេកកំផៃបាទសេកកំផៃបាទអធិស្ឋានសេកកំផៃនិងឡាវចន្ទ្រាហើយអាទិត្យក្រោយមួយទៀតគឺសែនរ៉ាឌីអាទិត្យក្រោយមួយទៀតសៀវងុយបាទម្ចាស់ខ្សែក្រវ៉ាត់របស់ភៀនណាន់របស់យើងបាទអញ្ចឹងពីមួយអាទិត្យមួយអាទិត្យកាន់តែល្អមើលទៅល្អមើលទៅហើយជែងនួននេះបងប្អូនយើងស្គាល់ស្គាល់ហើយឈ្មោះតែជែងនួនមិនវាយអត់មានដូចជែងនួនទេអត់មានវេវ៉ាវេវ៉ាទេវាយមកទំហឹងដូចខ្វិតហើយហ្នឹងបាទបាទលោកក្ដួងកលាករកម្ពុជាយើងមួយរូបទៅហើយគឺបដូលកុងសំបូរបាទហើយជាមួយថ្ងៃហ្នឹងខឹមបូរ៉ាអាចសង្គ្រោះកីឡាសង្គ្រោះគេឈ្មោះរបស់សំបូរបានទេណាព្រោះកលាករខ្មែររបស់យើងចាញ់មួយហើយជាមួយវាយទៀតបើថាឈ្នះខឹមបូរ៉ាទៀតណាបន្តទៅទៀតគីឡូ60រមកវាយឲ្យគាត់ឲ្យគាត់សុបាយសុបាយចិត្តថែគេសុបាយចិត្តហ៎នេះកីឡាករជេកនួនដាំដែងជេកនួនដេងយីមច្រឡំដាំដែងយីមដេងយីមដេងយីមបាទគាត់វ័យ71ដងហើយបាទធៀបមួយនឹងខឹមបូរ៉ា
បាទគីមូរ៉ាក៏ទើបតែឡើងបាន57 58នឹងលើកហ្នឹងឯងបាទពីគូហើយលោកសុកចារធីយើងអ្វីដែលយើងក៏សម្គាល់គឺសិតតែកីឡាករឈ្នះឈ្នះរបស់មកប៉ះគ្នាមកគូមុនក៏ចឹងដែរអ្នកឈ្នះប៉ះអ្នកឈ្នះគូនេះក៏អ្នកឈ្នះប៉ះអ្នកឈ្នះដែរបាទអត់ទាន់មានអ្នកណាចាញ់មួយណាហើយក៏យើងក៏អនុញ្ញាតគ្រប់ខ្លានមកគុណយ៉ាងជ្រាលជ្រៅចំពោះអ្នកផ្សំផ្ដាច់មុខក្នុងកម្មវិធីគឺស្រាបៀលីអូត្រូវមកត្រូវចិត្តសូមពិសារដោយការទទួលខុសត្រូវបាទបាទចេកនុនដេងយឹមបាទឡើងមកលើកដំបងឈ្នះគង់សម្បូរនៅលើសង្វៀន PNN យើងតែម្ដងអាគីមបូរ៉ាគឺទើបតែបង្ហាញថាមានលើកដំបងដែរនៅសង្វៀន PNN និយាយទៅគេបដិសាស្ត្រ PNN ដូចច្រើនជាងគីមបូរ៉ាណាគីមបូរ៉ាលើកទី1គេលើកទី2បាទពួក PNN យើងកីឡាករមួយចំនួនមិនទាន់បានមកវាយផងទេបាទកម្មវិធីយើងទើបតែដំណើរការបានប្រមាណຕົង3ខែបាទអញ្ចឹងយើងដឹងថាកីឡាករមួយចំនួនក៏កំពុងតែចង់មកកាន់សង្វៀន PNN ដែរតាមសំណូមពរដែរដែលរៀបចំគុំបាទហើយអាទិត្យនេះបងប្អូនយើងប្រហែលជាតិចភ្នែកតិចតិចតែមកណាបាទព្រោះអធិស្នេហភាពរបស់ PNN សង្វៀនរបស់ PNN ថ្មីនេះយើងស្អាតធំជាងមុនហើយស្អាតជាងមុនកាន់តែរំភើបកាន់តែរីករាយបាទជាពិសេសបងប្អូនយើងដែលកំពុងទស្សនាអ្នកគេថាអ្នកទៅទីនេះគឺបានឃើញផ្ទាល់ផ្ទាល់ក្នុងភ្នែកក្រាប់ឃើញផ្ទាល់បាទនេះឃើញផ្ទាល់ដែរឃើញភាសាខ្មែរគេថាតថនឹងសច្ចៈបើនិយាយទៅកាន់តែបញ្យលចូលអសសិលកាន់តែច្រើនចៅក្រមត្រៀមត្រៀមខ្មែរបកែខ្មែរត្រៀមប្រំព្រឹត្តប្រគួតនេះឃើញអ្នកឃើញនៅទីនេះគេឃើញសច្ចៈអ្នកឃើញអ្នកគេថាគឺឃើញតថបាទបាទឥឡូវមកទស្សនាការប្រកួតគួរអន្តរជាតិទី1របស់យើងកូក្រហមគីមបូរ៉ាកម្ពុជាកូខៀវកីឡាករជិងនុនដេងយីមកីឡាកររាជនាចក្រថៃស្គាល់ជោគជ័យមួយដងហើយលើសង្វៀន PNN ជិងនុនលើកនេះអាចយកជ័យជំនះទៅផ្ទះវិញបានទៀតឬមួយក៏នេះជាសញ្ញាសួរមួយសិនយើងដាក់សញ្ញាសួរកន្លែងនេះមួយសិនបន្ទាប់ពីការប្រកួតនេះចប់លោកអ្នកនឹងដឹងចម្លើយតើគីមបូរ៉ាអាចសងសឹកចំនួនកីឡាករគង់សម្បូរដែលតបចាញ់នៅលើសង្វៀន PNN យើងរួចមកហើយក្រោមស្នាដៃនិងស្នាជើងរបស់ជេកនួនដេងជីមនេះឬក៏អត់លោករិទ្ធីណាអញ្ញាកណ្ដាលអាគីមបូរ៉ានេះក៏រឹងមាំដូចជាមិនចាញ់បងប្រុសគាត់គីមឌីម៉ាទេបាទខ្ពស់អីកពោអីហ្នឹងគឺប្រហែលគ្នាទាំងអស់បាទតំណងបាទស័កសមទាំងរូបរាងស័កសមទាំងកម្ពស់កម្ពោបាទជែកនោះនេះកាលពីប៉ះមួយគុំសម្បោគាត់ល្អជើងបាទជើងហើយជង្គង់គាត់ល្អណាស់បាទលោកដែរស្ដាំចូលកណ្ដាលមុខបាទក៏លោកស្ដាំដូចគ្នាវិញដែរកីឡាករជែកនួនទាត់ជើងក្រៅមួយជែកនួនរកខៅធាក់ចេញរបស់កីឡាករគុំសម្បោគុំសម្បោកីឡាករកម្ពុជាលោកដែរស្ដាំជាបន្តទៀតគីមបូរ៉ាបាទបាទអធិស្ឋានគីមបូរ៉ាអេបាទច្រឡំពុះសបោវាយមួយជិះនួនលំពោសង្ស័យដល់ឆ្លក់ទឹកមាត់ទេបាទណាណែម៉ាត់ស្ដាំដៃរបស់គីមបូរ៉ាស្អាតចេញមួយធ្វើឲ្យជែកនួនចង់ស្មានមិនត្រូវទេគាត់ហ្នឹងល្អតណាបាទដៃមកឆក់មួយមើលទៅដូចជើងឯងលក្ខណៈស្ទាបស្ទង់គ្នាទឹកមួយនេះបោះឆ្វេងមកជែកនួនទៅគីមបារាចូលទៀតធាក់ស្ដាំរៀងខ្ពស់ជាងតិចបាទណាដារិចពីដៃស្ដាំចូលក្តារមុខរបស់កឡាគាត់ចេញនួនឆក់ឆក់ឆក់ទៀតធាក់ចេញបាទគីមូរ៉ាដារចូលគីមូរ៉ារុញរុញរុញកែងបាត់មួយរបស់ចេញនួនឡើងជង្គង់ឆ្វេងជង្គង់ឆ្វេងរបស់បារាជង្គង់កាប់ទឹកកម្លាំងអាយយល់កវែងចេញបានកម្លាំងមានដូចគ្នារនាមានភៀនអិនបាទអាបូរ៉ាល្អទំព្រមទាំងជើងទាំងដៃឲ្យកាច់ទៀតបោះស្ដាំរបស់ជែកនួនធាក់ស្ដាំបូរ៉ាមួយទៀតធាក់ឆ្វេងមួយទៀតចាក់ចាក់មិនសួរទលាយទងទឹកធាក់ឆ្វេងធាក់ស្ដាំធាក់ឆ្វេងធាក់ស្ដាំនៅទងទឹកហ្នឹងម៉ាត់ស្ដាំយកទងទឹកម្ដាយទៀតមែនមួយមកពីបូរីរ៉ាំមួយមកពីបទាយមានជ័យមួយតំណាងឲ្យកម្ពុជាមួយតំណាងឲ្យថៃទេសិនតែខេតជែកដែរខេតជែកដែរតាចូលឆ្វេងមួយសិនរបស់ជែកនួនតាត់កាត់ដើម្បីដោះស្ថានបោះចាប់ទឹកទី1ចាប់ទឹកទី1ដែលមានប្រជាប្រិយភាពបំផុតក្នុងចំណោមយុវវ័យបាទចៃរំលែកស្រាប៊ីលីអូចៃរំលែកភិរលីយពីសាដល់ការទទួលខុសត្រូវ
បាទពីមកទឹកកន្លងផុតទៅទឹកទី1មិនទាន់អាចប៉ាន់ស្មានត្រូវតែខាងណាខ្លាំងជាងខាងណាទេតែមើលឃើញគីមូរ៉ាដូចមានទឹកមាត់លេបឬក៏មានប្រៀបជាងបន្តិចទៅលើចាលោកធីនិយាយទៅយើងល្បីកីឡាករថៃណាបាទចំហឬក៏គេមុំជាងគេមុំមកបើនិយាយទៅកីឡាករគេភាច្រើនមុំប៉ុន្តែកីឡាករខ្មែរយើងរងថ្ងៃនេះណាបើនិយាយពីមុំមុំដូចថៃដែរកីឡាករខ្លាំងខ្លាំងមកយើងប៉ុន្តែយើងលើគេឬគេលើយើងលើកែងយើងសរសើរកីឡាករខ្មែរកែងល្អជាងកីឡាករថៃបាទកែងហើយថៃបើគេកន្លែងល្អជាងបើយើងនិយាយទៅនិយាយដូចគ្នាដែរគេនេះល្អជាងយើងជាទូទៅណាគេល្អជាងយើងចង្គង់ចង្គង់បាទមួយកែងមួយចង្គង់ហើយកាច់គេព្រៀបដែរតែគីមូរ៉ាដូចជាមិនចង់អពងថាខ្មែរកែកែលកែដាក់ខ្មែរមួយហើយចាចង្គង់ស្ដាំថៃខ្មែរខ្សោចង្គង់ចង្គង់អីណាបែរសើនេះថាតើចង់មានព្រៀបជាងណាកាលគាត់ថៃបាទចង្គង់ថៃមួយទៀតចង្គង់ចែកនួនដោយអាសើត្រូវចង្គង់មកកាលគាត់គីមូរ៉ាដូចត្រូវត្រូវតំណងតំណងបាទបាទគីមូរ៉ាមើលទៅតំណងវាមិនចង់ឲ្យចប់ទឹក5ទេចង់ណាវាយសំដៅក្បាលពោះណាតែតែចំក្តារមកភាក់ចេញទៀតបាទធាក់មួយជើងបន្តទៀតបាទបូរ៉ាជ្រែងជ្រែងបូរ៉ាចាប់ជើងបាទចង្គង់ហោះមួយចូលដល់កន្លែងដើមទ្រូងត្បងបាទឈឺដែរប៉ុន្តែឈឺតិចតែកីឡាករចេញនួនបាទឈឺដែរមិនអត់ទេពួកបីហាត់បដាល់មិនក្រោយជើងខ្ញុំដល់ចាប់ជើងជើងទី2ចាប់បានហើយទាត់ជើងស្ដាំមួយធាក់បន្តធាក់បន្តចូលអត់ចូលគៀអត់បានទេកីឡាករចេញនួនបូរ៉ាអូបូរ៉ាជ្រែងបាទឈ្មោះបូរ៉ាបារាសបកាយណាពីដើមឡើយយើងអ្នកបដាយើងឈ្មោះបូរ៉ាដែរលោកបាទឥឡូវយើងបន្តការទេសនានេះសិនអាយ៉ាកែងបាត់មួយអាយូចាប់បោកនេះគេបកាយត្រង់ចំណុចហ្នឹងឥឡូវនេះយើងឃើញចំណុចមួយទៀតគេកម្លាំងគេរៀងបើតាបាទមិនងាយធ្លាក់មិនងាយធ្លាក់សោះការរុញផ្ដួលមិញនេះគឺរុញឲ្យដោះស្ថានដោះស្រាយស្ថានភាពទៅពេលដែលដៃគូចូលមកសពខ្លាំងពេកយ៉ាងជិះញួនក៏រួញឲ្យដួលមួយសិនបោះស្ដាមបោះជិះញួនបូរ៉ាល្អចាប់ជើងហ្នឹងហ្មងតែចាប់បន្តពីចាប់ជើងធ្វើអីបាទយីស៊ូកន្លែងហ្នឹងដែរបោះស្ដាំដៃរបស់គីបូរ៉ាកែងស្ដាំឲ្យស្ដាំមើលទៅទៅបន្លំកែងបន្លំម៉ាត់មិញយើងនិយាយពីញួនបូរ៉ាណាលោកញួនបូរ៉ាញួនបូរ៉ាពីមុនឥឡូវគីបូរ៉ាទេកែងហើយទាត់ទៅសម្ដៅមើលទៅចាប់ទឹកតែនេះអូយ៉ាទាត់ឡើងផ្លាប់ឡើងផ្លាតជើងវិញដែរកាលាក៏ជិះញួនបូរ៉ាបូរ៉ារងជើងជាប់បូរ៉ាថយជើងនួនទាត់មកជើងបូរ៉ាគ្រៀកជាប់បាទប្រង់ឡើងជង្គង់បូរ៉ាបាត់ជាប់ជង្គង់ល្អបូរ៉ាបាត់ជង្គង់បានជាមួយគាត់ប្រាអីទៀតបាទលោករតិណាញែកចេញមកវិញចូលស្ដាមម្ដាយទៀតរបស់គីបូរ៉ាកែស្ដាមទៅជាមួយនឹងម៉ាត់បោះស្ដាមរបស់បាទចេញនួនវិញជួយរបស់គីមរ៉ាស្ដាមរបស់គីមរ៉ាយ៉ាស្ដាមរបស់គីមរ៉ាមួយទៀតម្ដាយនេះគេចផត់ស្ដាមផែនទាត់ឆ្វេងស្ដាមរបស់ចេញនួនចេញនួនដូចនៅមួមចាប់តាចាប់ទី2សូមអរគុណដល់អំចាប់ធម្មកម្មនេះតាញ់មកគឺស្រាប៊ីលីអូស្រាប៊ីលីអូគឺជាផត់ខាងសម្រាប់គុណភាពនៃរសជាតិដ៏ឈ្ងុយឆ្ងាញ់របស់ខ្លួនស្រាប៊ីលីអូបានទទួលពានរង្វាន់សំខាន់សំខាន់កម្រិតពិភពលោកចំនួន3រួចមកហើយពានរង្វាន់នោះរួមមានពានរង្វាន់ស្រាបៀដែលមានគុណភាពល្អបំផុតពីសមាគមស្រាបៀពិភពលោកនៃប្រទេសឡម៉ង់ពីពានរង្វាន់រសជាតិមាសពីសហរដ្ឋអាមេរិកនិងពានរង្វាន់ការផលិតស្រាបៀល្អបំផុតពីកម្មវិធីជោគជ័យអន្តរជាតិផ្នែកគុណភាពនៃប្រទេសអេស្ប៉ាញស្រាបៀលីអូចែករំលែកភាពរីករាយចែករំលែកស្រាបៀលីអូត្រូវមាត់ត្រូវចិត្តពិសាដោយការទទួលខុសត្រូវបាទពីទឹកបាទទឹកពីមិញបូរាណនៅតែដូចជាមានប្រៀបប៉ុន្តែជែកនួននៅមុំដដែលបាទទោះការសម្រុកចូលរបស់គីមូរ៉ាច្រើនយ៉ាងណាក៏ដោយបាទចេញនួនគាត់បិទបាននិយាយទៅគាត់វាយរៀងនឹងនឹងបាទកីឡាករចេញនួននេះគាត់វាយរៀងនឹងនេះឲ្យទឹកមិនចេញជ្រួលទេបាទស្គិនអោគូអន្តរជាតិទី1ទឹកទី3 Round 3ទឹកទី3ចូលមកមកស្ដាមលៀមរបស់គីមូរ៉ាចូលមកស្ដាមមួយទៀតតែចេញនួនទាត់កាត់ខ្លីៗមួយមួយដែរស្ដាមមួយទៀតរបស់ចេញនួនស្ដាមបកគីមូរ៉ាស្ដាមបកចេញនួនសងវិញបាទចេញនួនឆ្វេងបកគីមូរ៉ាស្ដាមបកចេញនួនវិញដែរឆ្វេងបកគីមូរ៉ាស្ដាមបកចេញនួនតាមឆ្វេងបកគីមូរ៉ាដូស្ដាប់ដៃឆ្វេងស្ដាមវិញរបស់គីមូរ៉ានេះចេញនួនចូលទៀតបូរ៉ាមាត់ស្ដាម
สนามระบอคิมบราเวนระบอคิมบราเจ็ดนวลเนื้อเวอร์มุกสมาโดยจิมเมียนปัญญาการหลังจับเชิงบานจับเชิงเราว่าก็ได้หลับไปเมียนอ่ะนะเวลาก็ระไวอยู่ยังมาทางเรียนเวียมัวย่อยอ่ะปะหนักไปซาวตัวนั่นเวียมัวเรียนละไวกันอ่ะจานกันอ่ะดังหลับไปเจ็ดกอลกันดังตักติดมาจุกงระบอเจ็ดนวลมาประตูกงสมบูรณ์รุ่ยมาเลยมาจังคิมบราก้นเต้าโจยจะไปเกี่ยได้จับเบาเวงตาโจ้ตัวเตี้ยบอกจะโกงช่วยเองปุกกอดมาได้บักลาก็คิมบรานี่กรุงวักกอดพี่จะปุกกอดตัวแดงมาลงเฮงบุญคิมนั่งบ่าปุกกอดนั่งปุกคิมนี่มาจะโกงจะโกงมวยเตี้ยจะโกงสนามมันโกนปีเนี้ยนี่ก็กว่าไปจังมาคิมบราคิมดีมาปีเนี้ยก็กว่าไปจังวักลางวักลางตั้งบองตั้งโอนข้าช่วยข้าสนามมวยเตี้ยระบอบราบ่าแล้วเมื่อเตอร์กำลังคิมราโดยยิงเคลียร์ติ๊กบ่าวได้ซาดได้เช็คนวลก็เชียมตุ้มปีตักนั่งดำใบได้ซาดตักใบพิจารณากีฬาก็ปอกไข่ก็ไปตักใบเตอร์ตักมวยตักปีก็ไปอย่างซ้อมซ้อมจะจะกงช่วยแล้วบอกคิมรามวยเดียดเช็คนวลดาโจลเลือกจะกงต่อเลือกจะจะกงช่วยบอกเช็คนวลกัดคิมราประตูซาดไม่ลองดีเลยโอ้จีนวลไม่ต้องจักรกงตามมาคิมราจักรกงไปมาจีนวลจักรกงไปมาจีนวลพี่จักรกงมาจีนวลพวกกี่ล้ออ้อยาก็จับเตียงบวงมาดาวแล้วมั้งนี่บ้านยากดาวจับบวงนั่งโจกกระดาบบวงกันมาบ้าไม่ได้บ้าจักรกงตามมาคิมราเตียนโดยลงที่เลือกล้างกระดาบมาคิมราโดยเรียงกำลังแหละสู้ห้อยแหละสู้ห้อยไอ้จีนวลก็ดังยังก็จับตามโจสำหรับโจไม่ต้องเจ็บแซ่คือกาโจกี้เจ๊กนวลเฟอร์จิกงมานรอเชียงจับตักตีใบจับตักตีใบบาลูลุสไลเป็นมาตุลเตียสิจุนเนี่ยข่าวได้ช่วยนะว่าคิมบูรามันเป็นปันใดเจ๊กนวลแดงยิ้มก็ตลอดมาเป็นโดยคณีบังได้ให้ยืนเชียนมาดาวกาประกุนตักตีบุญระเวียงกลาโกกัมพูชีบังกูกระห้องกลาโกคิมบูราเรียกลาโกบังกูเคียวกลาโกระบาประเทศไทยคือเจ๊กนวลแดงยิ้มกามิธียืงมีนกิตยูดอกพงผู้ยืงบานกับทอมพัดมกปีสราบิลิโอสราบิลิโอเตร์มอดเตร์เช็ดโซมพิซาเดกาตัวตู้ขอเตร์บ้านบาลิโอบีนี่ใจใจยกจะตกดะโป้คือใจใจแต่การเนี่ยเงี่ยลุเรียแต่สราบีเติบนอมใจปีรงจะทำไมดับใบตีนีบานเนรุชีดหนึ่งเทียบทำไมสระบาเวียบาส่งผมเพชรเรือยกสราบิลิโอบาใจมเล็กสราพิเรียใจมเล็กบาสราบิลิโอเตร์มอดเตร์เช็ดปีศาจในการตัวก็เติร์นเนี่ยไอ้ตึกเชิงไกรสเกนเอากู้อันระเจนตีมวยตึกตีบุญน่ะคิมราปานเดี๋ยวพกมามือเอาไอ้เกียร์กรุงวักตัวเอาไอ้น้ำบ่งมีนจราหน้ามันมันบ่าเดี๋ยวซากวัดโจลพวกก็มาบอบพี่ยองมาทางกับไอ้โจกี้กับไอ้เกียร์จับยังบ้านที่ยิมจับเกวินยิ่งกาเปิดแบบเช็คโน้นให้กับปนจับจับให้กระดให้เชนจะโกงเลื่อนน่าทั่วอ้อยคิมราที่เละกลางอะไรนั่งไอข้าวช่วยมวยระบอกคิมราช่วยมวยเตี้ยแต่เจงนวลโดจึงช่วยมาได้ช่วยมาเจงนวลกินตัวคลายล่อล่อมัดสนามบอบราสนามมวยเตี้ยสนามระบอกคิมราเทะสนามปอช่วยโอ้ยมาเจิงนี่ดอกจังกอมแต่บราชิยิมจู่สลายเนี่ยลีนควอลมันจะโกงสนามระบอกเจงนวลสนามซองเวงบอกเจงนวลช่วยมวยเตี้ยช่วยมวยเตี้ยจับเชิงเจงนวลรุ่นรุ่นแต่ดูคนไอ้ผู้เจงนวลกับจับสังเวียนจบข้าสตามบอกคิมราเวงไทม์เจงนวลดาวโจลที่ได้จับที่ย้ำจับจะกงช่วยเกจบจับกันรอและลูกรัตินาเงยดาวโจลวิเจงนวลเทียนแรมเลือกคิมราทุกตักจับเอาจวบเตี้ยเลิกยากนะต่อเชิงวิ่งแกะช่วยมาคิมบูระกัดใจกำลังออกตักมวยตักปีตักปีอย่างเทียสนามสนามมาบอกเจ็ดนวลบอกช่วยไทม์
ខៅស្ដាមមួយទៀតចេញជង្គង់បានអត់អត់ទេបាទពុកបងប្អូនលោកពេញមុនយឹមហ្នឹងគឺអាព្រួយបារម្ភខ្លាំងជាងកូនថ្ងៃណានៅខាងក្រោមបាទជាឪពុកផងអារម្មណ៍ជាឪពុកផងអារម្មណ៍ជាគ្រូផងមកក្នុងពេលតែមួយចាប់អោមួយទៀតកាច់ជង្គង់ឆ្វេងបបអាងពួររបស់ជង្គង់ឆ្វេងបបអាងពួរជែកនួមយឹមកាច់ខេមរ៉ាផ្ដួលទៅទៀតស្ដាំម៉ាត់ឡាមរបស់ខេមរ៉ាវិញស្ដាំបបរ៉ាដែរឆ្វេងមួយទៀតរបស់ជែកនួនឆ្វេងរបស់ជែកនួនជែងរបស់ជែកនួនកែងឆ្វេងមកខេមរ៉ាស្ដាមរបស់ជែកនួនយកថងទឹកសសរ23វិនាទីទឹកទី4នេះស្ដាមថែមទៅហើយបាទចូលពោះទឹកចូលពេញណា2 3 4 5 6បាទមើលទៅបាយជាអីបាទវាយទៀតអីយ៉ូវាយទៀតណាអូចាប់ទឹកទៅហើយចាប់ទឹកទី4បាទអញ្ចឹងឈានដល់ទឹកទី5ទស្សនារូបភាពយឺតក្នុងទឹកទី3អមិញមិញនេះដែលជិចនួនដេញយឹមដើរចូលបាទខេមរ៉ាគាត់អស់ហ្មងអស់សួរលਿੰងហ្មងបាទទឹក3នេះហើយមកដៃចូលធុងទឹកនេះគឺធ្វើឲ្យបាទដួលក្រែងរាប់8រាប់8ឡើង10បាទមុននឹងចប់ទឹកមុននឹងរាប់ដល់10គឺខេមរ៉ាគាត់ស្ទុះងើបឡើងបាទបានសញ្ញាថាគាត់អាចតទល់បានទៀតល្មមចប់ទឹកបាទសូមអរគុណដល់ម្ចាស់ធំកម្មវិធីបដិញ្ញមុខរបស់យើងស្រាបៀលីអូបាទស្រាបៀលីអូដោយសារកម្រិតដល់ត្រឹមត្រូវនៃជាតិអាល់កុលចំនួន 5% លីអូបៀដែលជាស្រាបៀមានរសជាតិស្រទន់ត្រូវមាត់ត្រូវចិត្តបានខ្លាយជាស្រាបៀដែលទទួលបានការពេញនិយមយ៉ាងខ្លាំងពីសំណាក់ប្រជាពលរដ្ឋកម្ពុជាបាទចែកមេលស្រាបៀលីអូចែកមេលភាពរីករាយត្រូវមាត់ត្រូវចិត្តបាទភាសាគ្រឿងសង្វឹងកុំបោកបោះស្កេណៅគូអន្តរជាតិទី1ទឹកទី5ជាទឹកឲ្យប្រត Final Round បាទឥឡូវនេះជាមរការប្រកួតទឹកទី5ដែលជាទឹកចុងក្រោយរវាងកីឡាករចេញនួនដេងយឹមកីឡាករថៃបកគោលខៀវកីឡាករគីមូរ៉ាកីឡាករបង្គោក្រហមកីឡាករកម្ពុជាយើងបាទចេញនួនធាក់បរា2ជើងបាទបរាគៀកកែងមួយរបស់ចេញនួនបរាឡើងជង្គង់ស្ដាំកែងមួយរបស់កីឡាករគីមូរ៉ាចូលឡាយមានបដូរទឹកនេះតាមមើលទៅបរាចូលកែងរបស់កីឡាករថៃជ័យនួនបាទលោកអញ្ញាកដាលោកញ៉ែចេញបាទលោករេទីណាបរាស្មងស្មាតផ្លែមួយដែរក្រោមណែកខាងស្ដាំកែងរបស់ជង្គង់របស់បរាជង្គង់របស់ជ័យនួនអូហើយនេះប៉ះបាទដៃគូខ្លាំងក្បាលដែរបរាបាទធម្មតាជីវិតកីឡាករមានស្គាល់ចាញ់ស្គាល់ឈ្នះមិនអាចឈ្នះបានដល់លោទេដូចជាចាំប្រដាប់ការពីបន្តិចហើយបាទសុំទឹកចាក់ចូលបន្តិចមកបាទបរាកីឡាករថៃវាច្រើនគេចាញ់វាយអស់ទឹក3ទឹកទី1ទឹកទី2គេទប់អីទប់ទឹកទី3គេចាញ់អស់តែកីឡាករកម្ពុជាយើងផ្ទុយវិញទឹក1ទឹក2ប៉ះមួយអន្តរជាតិវាយើងគាត់ចាញ់អស់បាទទឹក3កម្លាំងស៊ូសលាក់ចុះបន្តិចបន្តការប្រកួតវាអាចចាញ់ដោយសារតែកម្លាំងស៊ូសទៅបាត់បង់នៅបច្ចេកទេសកថាបានដែរតែមើលទៅបូរ៉ាមិនមែនជាកីឡាករងាយស្រួលទទួលទានទេប៉ះដៃគូខ្លាំងដែរជែងនួនដេញយឹមនេះទទួលគង់សម្បោមួយរូបឲ្យជង្គង់ឲ្យកីឡាករជែងនួនដេញយឹមចាប់ចឹងបានគ្រោះថ្នាក់ណាជង្គង់គាត់ល្អចាក់ជង្គង់ស្ដាំមួយវិញដែរស្ដាំមួយវិញដែរមានទៅមានមកឆ្វេងរបស់ជែងនួនស្ដាំមកគីមូរ៉ាអ៊ីមរ៉ាបូរ៉ាដូចបើកឲ្យគេហៅឡំបាច់បើកឲ្យចាក់អាងគាត់បានឱកាសចាក់វិញបាទចូលទៅទៀតរបស់ជ័យនួនជ័យនួនចាប់អោបជង្គង់ឆ្វេងជង្គង់ឆ្វេងកាច់ជង្គង់ឆ្វេងជង្គង់ឆ្វេងមួយជង្គង់ទៀតអត់បញ្ហាបាទចូលស្រាលស្រាលដែរកែងស្ដាំរបស់អ៊ីមរ៉ាជ្វេងរបស់ជ័យនួនបូរ៉ាមានតែផ្លូវមួយដូរហ្មងមកទឹក5នេះ
រោកឯងតែចិត្តចប់ទឹកហើយសល់20វិនាទីជាងទៀតតែម៉ាត់ស្ដាមថែមួយទៀតជង្គង់ឆ្វេងរបស់បូរ៉ាលោករត់ទីណាញេអាបោះឆ្វេងរបស់ជេកនួនចប់ទឹកទី5ចប់ទឹកទី5បាទយ៉ាងណាក៏ដោយគេថារួចផុតមកដល់ទឹកទី5នេះហៅថាកីឡាករទាំងពីរហ្នឹងសិតតែម្នាក់ប្រឹងប្រែងរៀងខ្លួនណាប៉ុន្តែបើយើងនិយាយពីកម្លាំងយើងនិយាយដល់ភ្នែកដែលយើងមើលឃើញចេញនួនគេនៅរៀងនៅកុសលច្រើនដល់កម្លាំងច្រើនបើនិយាយពីកីឡាករនួនបូរ៉ាអធិស្ស្រ័យកីឡាករឃឹមបូរ៉ានេះគាត់អស់ជាងហើយអាហ្នឹងហើយក៏បើមើលទៅកីឡាករចេញនួនក៏វាយដូចចូលច្រើនជាដែរប៉ុន្តែលទ្ធផលនឹងផ្ដល់ជូនប្រិមត្តទូរទស្សនជនទស្សនិកជនតាមរយៈចៅក្រមទាំង5រូបបន្តិចទៀតលោករ៉េឌីណាប្រមូលលទ្ធផលបានហើយគណៈវិនិច្ឆ័យយកតបោកឲ្យប្រកាសលទ្ធផលតែម្ដងបាទហើយឆ្លលកានេះក៏សូមអរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខក្នុងកម្មវិធីយើងគឺអរគុណដល់ស្រាបៀលីអូស្រាបៀលីអូត្រូវមាត់ត្រូវចិត្តសូមពិសារដល់ការទទួលខុសត្រូវយើងមានគូអន្តរជាតិបន្តបន្តទៀតហើយគូជាតិក៏មានដែរនៅទឹកគូទី3គូទី4គូទី5នេះលទ្ធផលក្រហមឬក៏ខៀវបង្គុលឃីវបាទកីឡាករកីឡាករចេកនួនដេញយឹមឈ្នះបង្គុលក្រហមដោយពុនដេញយឹមក៏នៅតែឈ្នះដដែល